ជំរាបសួរបងប្អូនអ្នកគ្នាបាទនៅថ្ងៃនេះគឺយើងជួបគ្នាជាថ្មីជាមួយខ្ញុំកឹមហុយបាទហើយនៅក្នុងថ្ងៃនេះគឺយើងនឹងសិក្សាអំពីពាក្យនិងឃ្លាភាសាចិនដែលយើងប្រើប្រាស់ប្រចាំថ្ងៃបាទតោះបងប្អូនអ្នកគ្នាយើងសិក្សាជាមួយគ្នា不好意思借过一下不好意思គឺមានន័យថាសុំទោសឬក៏សូមអធ្យាស្រ័យ借过សូមជាផ្លូវ一下បន្តិច不好意思借过一下គឺមានន័យថាសុំទោសសូមជាផ្លូវបន្តិច 不好意思，借过一下。សុំទោសសូមជិះផ្លូវបន្តិច我先谢谢你了我ខ្ញុំ先មុនឬក៏ដំបូង谢谢你អរគុណអ្នក我先谢谢你了គឺមានន័យថាខ្ញុំសូមអរគុណអ្នកទុកជាមុន我先谢谢你了ខ្ញុំសូមអរគុណអ្នកទុកជាមុន你太客气了你អ្នក太了មានន័យថាពេកហើយឬក៏ខ្លាំងពេកហើយ 客气គួសម你太客气了គឺមានន័យថាអ្នកគួសមពេកហើយ你太客气了អ្នកគួសមពេកហើយ好久不见好久រយៈពេលយូរ不见មិនបានជួបគ្នា好久不见មានន័យថាខានជួបគ្នាយូរហើយ好久不见ខានជួបគ្នាយូរហើយ怎么办怎么មានន័យថាយ៉ាងម៉េច办ធ្វើ怎么办គឺមានន័យថាតើគួរធ្វើយ៉ាងម៉េចទៅ怎么办តើគួរធ្វើយ៉ាងម៉េចទៅ怎么了怎么មានន័យថាយ៉ាងម៉េច了ហើយ怎么了មានន័យថាយ៉ាងម៉េចហើយ怎么了យ៉ាងម៉េចហើយ你要这个吗你អ្នក要ត្រូវការ这个មួយនេះ吗ឬទេ你要这个吗គឺមានន័យថាតើអ្នកត្រូវការមួយនេះឬទេ你要这个吗តើអ្នកត្រូវការមួយនេះឬទេ好吃吗好吃មានន័យថាឆ្ងាញ់吗ឬទេ好吃吗មានន័យថាតើឆ្ងាញ់ឬទេ好吃吗តើឆ្ងាញ់ឬទេ好吃好吃មានន័យថាឆ្ងាញ់好吃ឆ្ងាញ់真的吗真的មានន័យថាពិត吗ឬទេ真的吗មានន័យថាតើពិតឬទេ真的吗តើពិតឬទេ真的假的真的មានន័យថាពិត假的មិនពិត真的假的មានន័យថាតើពិតឬក៏មិនពិត真的假的តើពិតឬក៏មិនពិត不好意思我刚才没在听不好意思មានន័យថាសុំទោសឬក៏សូមអធ្យាស្រ័យ我ខ្ញុំ刚才អម្បាញ់មិញ 没មិនឬក៏អត់在នៅ聽ស្ដាប់不好意思我刚才没在聽មានន័យថាសុំទោសអម្បាញ់មិញខ្ញុំមិនបានស្ដាប់不好意思我刚才没在聽សុំទោសអម្បាញ់មិញខ្ញុំមិនបានស្ដាប់你怎么知道你អ្នក怎么យ៉ាងម៉េច知道ដឹង你怎么知道មានន័យថាតើអ្នកដឹងដោយរបៀបណា你怎么知道តើអ្នកដឹងដោយរបៀបណាបាទសម្រាប់វីដេអូនេះគឺបានបញ្ចប់ហើយហើយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងសិក្សាភាសាចិនដើម្បីយកមកអនុវត្តហាត់និយាយភាសាចិនបានសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណ។